មូលហេតុអីមកចង់ហាត់គុណខ្មែរចង់ដើម្បីសុខភាពអូដើម្បីសុខភាពឯងចង់វាយប្រុសព្រៀនណាស់ចង់វាយប្រុសព្រៀនណាស់ចង់វាយប្រុសព្រៀនណាស់ចង់ខ្លាចខូចចម្រោះសាបហ្មងបាច់តែចង់វាយខូចចម្រោះសាបហ្មងបាច់តែថ្មីណាសាថ្មីឈុតណាមកហាត់គុនខ្មែរនឹងចង់វាយគុនខ្មែរមានឈ្មោះអីដែរគុនម៉ាឡាគុនណាមូលហេតុអីមកចង់ហាត់គុនខ្មែរចង់ដើម្បីសុខភាពអូដើម្បីសុខភាពឯងចង់វាយប្រុសព្រៀនណាស់ហើយប្រុសព្រៀនចង់អាយុប៉ុន្មានឆ្នាំហើយ15ឆ្នាំអូ15ឆ្នាំនៅក្មេងតែសាច់មើលទៅមានមមហើយស្រឡាញ់អាជីពបដាលនេះស្រឡាញ់គុនខ្មែរយូរហើយយូរហ៎យូរហើយតាំងពីអាយុប៉ុន្មានមិនដឹងដែរខាត់ហ្នឹងដើម្បីការពារពីណាគេការពារខ្លួនផងយ៉ាងហើយរៀនថ្នាក់ទី10ហើយទី10អូទី10ហើយហើយរៀននៅសាលាហ្នឹងរៀនណាស់ទេអូសាលាទំនើបទៀតមកហាត់បានប្រហែលខែហ៎បានខែខែជីម៉ែមកខែអូមកខែជីមើលទៅចង់ឈប់វិញអត់អត់ទេដល់ឈឺសាច់ទេឈឺតែមកហាត់តាមរយៈពីណាគេមកហាត់តាមរយៈពីណាគេអូមកសួរលោកគ្រូខ្លួនឯងហ៎មកសុំលោកគ្រូចូលហាត់ខ្លួនឯងអូយ៉ាងហើយចុះប៉ាម៉ាអត់មានហាមទេអត់ទេចង់ខ្លាចខូចចម្រោះសាបហ្មងបាច់តែតែយើងស្រឡាញ់ហើយស្រឡាញ់ចូលកណ្ដាលចង់ឡើងវាយចង់ចង់ជួបពីណាគេមុនគេចង់ជួបណាគេក៏បានដែរទៅគ្រូដាក់ឲ្យចាំអត់ខ្លាចច្រឡប់លើសមៀនឃើញគេវាយបាយឈាមច្រឡប់អត់មានខ្លាចទេកណ្ដាលឯងជំនាញមើលសើស្រីស្អាតមកហាត់បដាល់លោកអើយស្ដាយម្រោះហើយរំពឹងថានឹងសាងគេឈ្មោះឲ្យល្បីដែរណារំពឹងតែតែចាំមើលសមត្ថភាពយើងផងយ៉ាងបើមកហាត់ឲ្យលោកគ្រូបានផ្ដល់យុទ្ធសាស្ត្រឲ្យខ្លះហើយបរិញ្ញាចាស់វ័យណៃយ៉ាងដល់ពេលយើងមកហាត់អញ្ចឹងនៅសាលាគេបានដឹងដែរអត់ចាពេលមកហាត់នៅសាលាគេដឹងយើងមកហាត់អត់ថោកបាត់បើគេដឹងនេះមិនគេខ្លាចទេចាបើសិនជាគេដឹងគេខ្លាចទេខ្ញុំអត់ដឹងតែគេអត់មានព្រួយបារម្ភអីណាស្រឡាញ់ហើយចាហើយមកហាត់ទាំងពីណាណាជួងមកមកខ្លួនឯងមកខ្លួនឯងចាផ្ទះនៅដល់ណាមកគិតថនហ៎មកគិតថនយូកន្ធោចានៅយូកន្ធោមកគិតថនគិតទូតថនអូចិត្តថោអ្នកនៅភ្នំពេញឬមកពីខេត្តមកពីខេត្តខេត្តណាខេត្តប្រទេសជ័យអូខេត្តប្រទេសជ័យអញ្ចឹងបានមានមមណាស់ដឹងថាដឹងតែឡើងវាយទៅទួសាច់ហើយ1ក្រាមប្រៃមានដែលសរ1ក្រាមប្រៃអត់ទេអត់ទេក្រាមប្រៃល្អណាស់ចា